ករណីឆេនៅវាំងទីបំផុតក្រសួងព្រះបរមរាជវាំងបានបញ្ជាក់តិចគ្មានសល់ករណីឆេព្រះរាជដំណាក់តូចរបស់ព្រះអង្គជេកព្រះអង្គចំនៃព្រះរាជដំណាក់នៃខេត្តសៀមរាបបណ្ដាលមកពីចំណុចធំៗទាំងនេះតែម្ដង បងប្អូនជាទីគោរពរាប់អានមានរឿងដ៏គួរឲ្យភ្ញាក់ផ្អើលមួយការឆេះព្រះរាជដំណាក់របស់ព្រះមហាក្សត្រដែលកំពុងតែបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅក្នុងខេត្តសៀមរាបនៅពេលរាត្រីយប់ថ្ងៃទី12ខែមីនាឆ្នាំ2021នៅវេលាម៉ោង10យប់នៅក្នុងនោះផងដែរការឆេះនេះគឺមូលហេតុមួយចំនួនត្រូវបានបញ្ជាក់ នេះបើយើងទៅតាមការបញ្ជាក់របស់ក្រសួងព្រះបរមរាជវាំងដែលករណីនេះក្រសួងបានបញ្ជាក់ច្បាស់ច្បាស់ចំពោះករណីឆេះនេះគឺការឡើងដោយសារតែរឿងធំធំមួយចំនួនដែលសិតតែជារឿងស្ទើរតែនឹកស្មានមិនដល់បងប្អូនប្រកាសជាបានជ្រាបចំពោះរឿងនេះដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតអំពីឆានែលខ្ញុំបាទ បងប្អូនជាទីគោរពរាប់អានរឿងដែលកំពុងតែមានការផ្ញើផ្អើលសម្រាប់ឆ្នាំនេះគឺជារឿងដ៏កម្រមួយការឆេះចំពោះព្រះរាជដំណាក់របស់ព្រះមហាក្សត្រដែលកំពុងតែបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅក្នុងនោះផងដែរឥឡូវរឿងរ៉ាវពិតប្រកបទាំងអស់នេះគឺត្រូវបានបកស្រាយហើយក្រោយពេលដែលធ្វើការត្រួតពិនិត្យយ៉ាងយកចិត្តទុកដាក់ អំពីមន្ត្រីពាក់ព័ន្ធនិងមន្ត្រីជំនាញចំពោះការឆេះនេះបើយោងទៅតាមការបញ្ជារបស់ក្រសួងព្រះបរមរាជវាំងនៅក្នុងថ្ងៃទី13ខែមីនាឆ្នាំ2023បានសម្រេចប្រកាសបញ្ជាក់ថាករណីអគ្គិភ័យបានឆាបឆេះអគារដំណាក់តូចនៃព្រះរាជដំណាក់នៃខេត្តសៀមរាប កាលពីវេលាម៉ោង10:23យប់ថ្ងៃទី12ខែមីនាឆ្នាំ2023គឺបណ្ដាលមកពីការឆ្លងចរន្តអគ្គិសនីឬហៅថាទុស្សេខ្សែភ្លើងទើបបណ្ដាលឲ្យមានករណីអណ្ដាតភ្លើងឆាបឆេះបែបនេះក្រសួងព្រះបរមរាជវាំងក៏បានសម្ដែងនូវការសោកស្ដាយជាពន់ពេកចំពោះព្រឹត្តិការណ៍ជាអកុសលបែបនេះនៅក្នុងនោះផងដែរគួរបញ្ជាក់ផងដែរថានៅពេលយប់នេះគឺមានអគ្គិភ័យមួយបានឆាបឆេះព្រះរាជដំណាក់ ក្បែរព្រះអង្គជេកព្រះអង្គចំដែលនៅក្នុងខេត្តសៀមរាបនិងក្រោយពេលដែលមានហេតុការណ៍អគ្គិភ័យកើតឡើងនិងកម្លាំងសមត្ថកិច្ចក៏បានបញ្ជូនរថយន្តពន្លត់អគ្គិភ័យដើម្បីបាញ់ទឹកពន្លត់រហូតដល់មានស្ថានភាពអាចគ្រប់គ្រងបាននិងស្ថានភាពល្អប្រសើរឡើងវិញ មន្ត្រីនគរបាលបានពន្យល់នឹងការបង្ការអគ្គិភ័យនៃខេត្តសៀមរាបបានឲ្យដឹងថាសម្រាប់ប្រតិបត្តិការពន្លត់អគ្គិភ័យនេះកម្លាំងសមត្ថកិច្ចគឺបានប្រើប្រាស់រថយន្តពន្លត់គឺរហូតដល់ជិត10គ្រឿងហើយករណីនេះបានធ្វើឲ្យអគារមួយរងនឹងការខូចខាតយ៉ាងដំណំនៅក្នុងនោះបើយោងទៅតាមការបញ្ជាក់នៅលើគណនី Facebook មួយដែលមានឈ្មោះថាហ៊ុយម៉ានីដែលគាត់នឹងបានលើកឡើងថា ទូលព្រះបង្គំពិតជាមានសេចក្តីរន្ធត់និងសោកស្ដាយជាពន់ពេកដោយបានទទួលដំណឹងអំពីអគ្គិភ័យដែលបានឆាបឆេះនេះនៃព្រះរាជដំណាក់នៃខេត្តសៀមរាបកាលពីយប់ថ្ងៃទី12ខែមីនាឆ្នាំ2023នេះកើតមកត្រឹមពេលនេះគឺស្ថានភាពនៃករណីអគ្គិភ័យនេះត្រូវបានគ្រប់គ្រងបាន ទាំងស្រុងហើយយ៉ាងណាក៏ដោយចេញពីព្រឹត្តិការណ៍អាក្រក់នេះទូលបង្គំសូមលើកហាត់បួងសួងដល់វត្ថុស័ក្តិសិទ្ធិនៅក្នុងលោកនិងទេវតាថែរក្សាទឹកដីនៃព្រះរាជាណាចក្រកម្ពុជាទេវតាថែរក្សាប្រាង្គប្រាសាទអង្គរនិងយើងប្រោះព្រំសពសាធុការពោនិងជ័យថ្វាយព្រះករណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្ដេចម៉ែជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុត ដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like